ក្រសួងសុខាភិបាលនៅថ្ងៃទី22ខែមេសាឆ្នាំ2022នេះបានចេញសេចក្តីប្រកាសបដាមិនបញ្ជាក់ពីការរកឃើញអ្នកឆ្លង COVID-19 ប្រភេទ Omicron ចំនួន26អ្នកចំណែកអ្នកជាសះស្បើយចំនួន29អ្នកនិងគ្មានអ្នកស្លាប់នោះទេសូមជម្រាបផងដែរថាក្តីត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី22ខែមេសាឆ្នាំ2022កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន136172អ្នកអ្នកជា ស្បាយសរុបចំនួន132880នាក់អ្នកឆ្លាប់សរុបចំនួន3056នាក់កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលឺពីអាហារ